យកញ៉ាំទៀតអីស្កលទៅស្កលណាស់ទៅចោលyou
ញយ៉ាងព្រោះចាំថតនេះចាញ់មកចាញ់ញ៉ាំមីខំពេកបាត់ស្ងាត់ឆឹងអស់ចឹងលេខ5ក៏ຕົកមកតែខ្លួនឡៃនេះយល់មកជួបទាំងអស់គ្នាធ្វើមកប៉ះអើយអូនទៅគេទោះមួយចំហៀងបងត្រូវស្លាប់ក៏ព្រមដែរមិនអាចឲ្យអូនទៅគេព្រោះតែក្តីស្នេហ៍ពេញព្រៀបបែងដូចយើងទាំងពីរអើយ
្លៀតទៅវិញសុខនឹងស្រណំតែជ្រងបូស្រាជាធម្មជាតិកំដោទៅសងសាគ្រែព្រោះជាស្នេហានៃយើងជាស្នេហានៃយើងព្រះមួយជាស្នេហានៃយើង